លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ7រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ 2661ត្រូវនៅថ្ងៃទី4ខែមេសាឆ្នាំ2026ក្នុងថ្ងៃនេះជាថ្ងៃខួបកំណើតរបស់លោកជំទាវអុកញ៉ាហែមចត្តាមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភមកម៉ាឡៃកាយកំយ៉ានលោកជំទាវមានសេចក្តីជ្រះថ្លាបានប្រគេនចង្ហាន់ប្រណិតដល់ព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណាខ្ចា ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះសត្តតមុនីអុចសរិនព្រះគ្រូអនុគុណស្រុកបណ្ឌិតព្រះផងដែរក្នុងឱកាសដល់អ្នកខត្តរិទ្ធប្រារព្ធខួបកំណើតនេះសូមលោកជំទាវទទួលបានសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លាសវៃអាយុយឺនយូរជោគជ័យគ្រប់ភារកិច្ចដែលឡាយពុទ្ធបរិស័ទនៅភ្នំពេញមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យជាវដីនិងចាក់ដីបំពេញទីធ្លាសម្រាប់ដាំដើមឈើធ្វើចំណតរថយន្ត ក៏ដូចជាឧបាសិកាសឿនឈឿនព្រមទាំងកូនចៅបានចូលរួមចាក់ដីចំនួន200ដុល្លារផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លា ចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ20500រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខោពញ្ញសៈឧជ្ជយោ ការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ